បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាវីដេអូនេះពី Channel YouTube ស្ទូបន្ត្រាក៏ដូចជាគេហទំព័រ Page ស្ទូបន្ត្រាឥឡូវយើងមកតភាគតទៀតតកតងទៅនឹង tool របស់ Photoshop បាទគឺនិយាយពី Create Tool និង Pen Tool ព្រោះខ្ញុំនិយាយ intro ច្រើនចូលមកសាច់រឿងយើងហ្មងអូខេ so អញ្ចឹងបើអ្នកកំពុងមើលអញ្ចឹងបើអត់ទាន់មើលវីដេអូភាគមុនទេអាចទៅមើលសិនចាំមកមើលភាគនេះដូចថាភាគមុនគឺខ្ញុំនិយាយពី Brush Tool និង Eraser Magic Eraser Tool អូខេអញ្ចឹងវីដេអូនេះខ្ញុំនិយាយពី Create Tool និង Pen Tool ឥឡូវអ្នកគ្នាបើក Photoshop មកខ្ញុំបានបើករួចអស់ហើយគឺនេះហើយបាច់ឆ្ងល់ថាថៃ Photoshop ពណ៌សខ្ញុំប្រាប់នៅក្នុងវីដេអូភាគទី1ហើយគឺខ្ញុំសេរីវាដាក់ពណ៌សតាមពិតរបស់វាពណ៌ខ្មៅឯងអូខេ so អញ្ចឹងអ្នកគ្នាបង្កើត project មួយមកដើម្បីធ្វើការឆ្នៃយើងមកដឹងពី Create Tool ស្អីគេឥឡូវខ្ញុំប្រើនេះចោះបាទនេះ Facebook cover PSD ខ្ញុំយកអា project ចាស់ខ្ញុំធ្វើដាក់ cover របស់ខ្ញុំហ្មងខ្ញុំយកមក design ហ្មងទៅអូខេ so អញ្ចឹងដឹងស្រាប់ហើយអ្នកនរគ្នាដើម្បីចូលទៅមើល Credit Tool អ្នកនរគ្នាអាចប្រើ shortcut key បាទអក្សរ G បាទវាទៅវាផ្ដើមដល់អាឈ្មោះហ្នឹងដូចគ្នាគេហៅថា Eraser Tool គឺ shortcut key ទៅលើក្តារចុចវាគឺអក្សរ E ហើយដូច Brush Tool អញ្ចឹងផ្ដើមដល់អក្សរ B អញ្ចឹង shortcut key វាគឺអក្សរ B អញ្ចឹងបើសិនជា Credit Tool អញ្ចឹងផ្ដើមដល់អក្សរ G អញ្ចឹងយើងបាច់ទៅហត់ចុចអក្សរ G នៅបាច់ចុចទៅលើប៊ូតុងនេះទេនេះ Credit Tool នេះទេបាទបាច់ទៅហត់ដៃនោះយកដៃទៅចុចទេសុខចិត្តចុចអក្សរ G នៅលើក្តារចុចយើងតែម្ដងទៅគឺវាចូលក្នុងកន្លែងហ្នឹងដូចតែគ្នាទេអូខេចុច G មកចូលអូតូអញ្ចឹងបើយើងនិយាយពី Credit Tool នេះយើងមកមើលមុខងារវាហើយយំន័យវាប្រើសម្រាប់ធ្វើអីបាទក្នុងនេះគឺប្រើសម្រាប់ចាក់ពណ៌ជម្រាលពណ៌ចម្រៀងហ្នឹងសូមបញ្ជាក់ទៀតថាវាមាន5 style បាទអញ្ចឹងអ្នកនរពេលអ្នកនរចុចទៅលើ Credit Tool គឺ check ទៅមើលខាងលើនេះផងដែរគឺឲ្យយើងជ្រើសរើសនៅពណ៌នេះពេលអ្នកនរចុចទៅលើពណ៌ទៅវាឲ្យយើងជ្រើសរើសពណ៌ហើយវាមាន option preset ច្រើនមែនតើនេះកន្លែងនេះគេហៅថា preset អញ្ចឹងវាមាន preset ចម្រៀងបែបពីពណ៌ទៅក្រូចទៅពណ៌សពីពណ៌ខៀវពណ៌ស្វាយអីហ្នឹងបាទជាពិសេសខ្ញុំធ្វើ slide បាទ slide របស់ Photoshop របស់ខ្ញុំអញ្ចឹងបាទនេះដូចឃើញអញ្ចឹងគឺខ្ញុំប្រើ Credit Tool ទេបាទនេះពណ៌ស្វាយទៅពណ៌កាប់ស្តាំងខៀវបៃតងបន្តិចហ្នឹងបាទអញ្ចឹងសុទ្ធសឹងតែខ្ញុំប្រើ Credit Tool ទាំងអស់ហើយខ្ញុំទាញវាដាក់ចូលទៅក្នុង PowerPoint ហ្មងទៅអញ្ចឹងដំបូងឡើយអ្នកនរត្រូវស្វែងយល់អំពីចំណុចចាប់ផ្ដើមនិងចំណុចបញ្ចប់អញ្ចឹងម្ដងទៀតបាទចូលទៅត្រង់ Credit Tool បាទនេះចុចអក្សរ G លើក្តារចុចអ្វីដែលយើងត្រូវចាប់អារម្មណ៍មើលគឺយើងមើលទៅលើខាងលើនេះដើម្បីជ្រើសរើសពណ៌បាទអញ្ចឹងអ្នកនរឃើញពណ៌កន្លែងនេះយើងចុចទៅលើពណ៌ហ្នឹងមកវាចេញមកបែបនេះអញ្ចឹងនៅក្នុងនេះជាបណ្ដុំ folder របស់ preset សំដៅទៅលើទម្រង់ដែលមានស្រាប់នេះបាទទម្រង់ចម្រៀងដែលមានស្រាប់ទីហៅថានេះជាប្រភេទ blue ពណ៌ខៀវ purple បាទ purple ដូចជាពណ៌ស្វាយពណ៌ pink កាឈូកពណ៌ក្រហមមានច្រើនមែនតើដូចជា cloud ពណ៌ពពកបែបសនេះបាទអូខេឥឡូវជា sample ខ្ញុំធ្វើដូចនេះអញ្ចឹងខ្ញុំប្រើនេះធូនេះគឺមានខៀវទៅពណ៌ស្វាយឥឡូវយើងចុចយក OK សិនមកចាំនេះទៀតខ្ញុំប្រាប់ទៀតអូខេអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរយល់ពីកន្លែងនេះតំបន់នេះបាទអញ្ចឹងអ្នកនរសាកទី1មុនមកអញ្ចឹងមានថាជំរាលវាគឺប្រភេទជំរាលឆ្វេងស្ដាំលើក្រោមប្រឆិតវិជាងបាទឥឡូវតេស្តមួយសិនអ្នកនរយល់សិនជប់ Control Z ខ្ញុំបង្កើត new layer សិននឹងដើរអត់ទេអូខេចឹងខ្ញុំបង្កើត layer ហើយខ្ញុំគូសលើ layer ហ្នឹងអូខេម្ដងទៀតដើម្បីគូសគឺអ្នកនរគ្នាគ្រាន់តែចុចឲ្យជាប់នៅចំណុចចាប់ផ្ដើមហើយចាប់ទាញវាទៅរកចំណុចបញ្ចប់អញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ឲ្យវាចាប់ផ្ដើមនៅកន្លែងនេះបាទអញ្ចឹងខ្ញុំចង់ឲ្យវាបញ្ចប់នៅតំបន់កន្លែងនេះអញ្ចឹងយើងគ្រាន់តែប្រឡែងម៉ៅមកគឺវាចេញមកបែបនេះហើយអញ្ចឹងឥឡូវទៀតខ្ញុំទាញវាដាក់នៅពីក្រោមរូបខ្ញុំចេះឃើញអត់ចុះឥឡូវបើសិនជាខ្ញុំចង់ឲ្យរូបហ្នឹងជំរាល gradient ហ្នឹងគឺប្រឆិតទៅលើវិញអញ្ចឹងយើងចុចចំណុចចាប់ផ្ដើមពីក្រោមទៅលើវិញមកបាទនេះអញ្ចឹងឃើញអត់ខៀវស្វាយពីលើចុះក្រោមវិញទៅខាងលើខៀវខាងក្រោមស្វាយវិញឃើញអត់អូខេអញ្ចឹងយើងចង់ឆ្លាញ់ពណ៌យើងរើសពណ៌ហ្នឹងទៅវាមាន preset ច្រើនមែនតើឥឡូវទី red ឬក៏មក green នេះ green ឥឡូវខ្ញុំយកពណ៌រៀងដិតនេះទៅនេះបាទអញ្ចឹងយើងចាប់ដើមគូសមកភាគច្រើនអ្នកគូ banner គូសអីដែលសម័យថ្មីនេះគឺពេលច្រើនគេប្រើស្វាយខៀវកាប់ស្តាំងដូចរូបមិញហ្នឹងអញ្ចឹងដែលខ្ញុំគូសមិញហ្នឹងអញ្ចឹងនេះសិតតែជា gradient ចុះឥឡូវបើសិនណាចង់ add បន្ថែមទៀតឥឡូវចង់ add ពណ៌កដាលទៀតឥឡូវខ្ញុំចង់ add កដាលណាចុចនេះចុចនៅខាងផ្នែកខាងក្រោមបាទ
នេះសញ្ញានេះក៏បានដែរឬក៏តំបន់មួយល្បាខមនេះមកជួកន្លែងម៉ៅខ្ញុំហ្នឹងអ្នកចុចទៅឲ្យតែវាលោតម៉ៅច្រកចង្អុលដៃបាញ់ទៅលើបានថាយើងចុចជាមួយទៅវាចេញឲ្យយើងហើយអញ្ចឹងយើងអាចចាប់ទាញបានបាទយកមកចាប់ទាញវាបានយើងមើលប្លោះនេះដើម្បីសិក្សាអំពីជំរាបនេះចង់ឲ្យវាជ្រៀលពីណាទៅណាបាទអូខេយើងចុចលើពណ៌នេះឥឡូវយើងចង់បានឲ្យវាជ្រៀលពីពណ៌ណាទៅពណ៌ណាឥឡូវខ្ញុំចង់បានពណ៌ខៀវអញ្ចឹងបាទអញ្ចឹងខ្ញុំឥឡូវយកបៃតងកដាចឹងឧទាហរណ៍ណាបាទរៀងចាស់រៀងចាំងអីតិចទៅប៉ុណ្ណេះចឹងទៅចុចយកអូខេមកហើយចុចអូខេទៀតមកបាទហើយយើងធ្វើការគូសចេះមកបាទអូខេនេះចេញមកបែបនេះចង់បញ្ឆិតពីលើទៅក្រោមហើយបើគូកាន់តែតិចទៀតអ្នកគូតែច្រកចាប់ដើមទូចវាគឺអ្នកហើយនឹងឃើញវាព្រំដែនពីមួយ color ទៅមួយ color ទូចមែនតើអូខេចឹងបើសិនអ្នកគ្នាគូបានប៉ុណ្ណេះគឺវាចាប់ដើមប៉ុណ្ណឹងឥឡូវអ្នកគ្នាមកយកពី ready កន្លែងនេះម្ដងជាប្រភេទក្នុងវងកប់ចិត្តចឹងអាហ្នឹងយើងគូសពីកដាមកវិញបាទអូខេពីកដាមកវិញចឹងនឹងឃើញចេញជារង្វង់បែបនេះហើយចឹងចំណុចដែលចាប់ដើមគឺវានៅខាងកដាឥឡូវខ្ញុំរើសពណ៌បាទឥឡូវខ្ញុំយកពណ៌ក្រហមអូខេខ្ញុំយកអានេះអូខេអញ្ចឹងយើងគូសចាប់ពីកប់ចិត្តយើងមកហើយយើងបន្លែងមកគឺឃើញបែបនេះអញ្ចឹងយើងអាចទាញអីមួយមកដាក់នៅចំកដាដែលថាបងប្អូនគ្នាធ្វើជាប្រភេទរបស់លក់អនឡាញយើងមិនត្រូវ design ដូចជានីលកាដូចជាកាបូបអញ្ចឹងយើងគួរតែប្រើ style បែប ready អញ្ចឹងឲ្យមានពលឺនៅចំកដាទៅយើងដាក់ផលិតផលយើងនៅចំកដាទៅគេហៅថាកាបូបទាញដាក់ចំកដាទៀតថាខ្ញុំជាផលិតផលទៅលក់អញ្ចឹងឧទាហរណ៍ណានេះរូបខ្ញុំបាទដាក់នឹងប្លោះហ្នឹងមកវាយស្មៅនៅខាងក្រោមអញ្ចឹងមកញាក់សាច់ស្អាតមែនតើអញ្ចឹងអានេះគឺការប្រើ credit យើងមាន tool ច្រើនទៀតឥឡូវយើងចូល credit ហើយមាន tool ខាងនេះទៀតcredit នេះរៀងដាច់លក្ខណៈចាប់ដើមមកវាជំរាលមកពណ៌ដើមវិញអញ្ចឹងណាអូខេអញ្ចឹងយើងគូសមកពីចំណុចណាទៅចំណុចណាអូខេពីច្រើនអាហ្នឹងដូចទៅនឹងរង្វង់ដែរគ្រាន់ថាយើងគូសពីកប់ចិត្តឡើងទៅចឹងអាចំណុចដែលយើងគូសហ្នឹងគឺជាចំណុចចាប់ដើមដែលវាត្រូវបន្សាយខ្លួនវាអូខេអានេះជាប្រភេទជំរាលស្តៀងទៅនឹងអានេះដែរបាទយើងចង់បានប្រឆិតប្រឈៀងមិនក៏បានដែរយើងគ្រាន់តែអ្នកនេះត្រូវដឹងពីចំណុចចាប់ដើមទៅចំណុចបញ្ចប់និយាយថាចាប់ដើមពីចំណុចខាងក្រោមឆ្វេងនេះទៅខាងលើស្ដាំនេះយ៉ាឲ្យតែដឹងថាចំណុចចាប់ដើមចំណុចបញ្ចប់แล้วយើងអាចធ្វើបានហើយនេះអូខេជាប្រភេទច្រៀង ready ដែរគាត់ថាវាជាការ៉េឬក៏ជាផ្កាយអញ្ចឹងអូខេហើយបើអ្នកគ្នាចេះប្រើទៀតគឺអាចឆ្នៃវាទៅជាផ្កាយអីចឹងទៅស៊ីសងលើអ្នកគ្នាចេះឆ្នៃជាអីចឹងណាអូខេខ្ញុំ control សិតវិញតាមពិតខ្ញុំគូសមិញហ្នឹងគូសទៅលើរូបរូបថតខ្ញុំទេទាញថយក្រោយវិញនេះអូខេ select លើនេះអញ្ចឹងនេះគឺជាការប្រើប្រាស់នៅ credit បាទហើយមួយទៀតខ្ញុំអត់តន់បរៀនទេ credit ហ្នឹងអ្នកនេះអាចធ្វើការ set បាននៅត្រង់កន្លែងនេះចុចលើ layer របស់យើងពីរដងមកអ្នកនេះនឹងឃើញ layer style ចេញមកចែកហើយយើងអាចសេរី credit កន្លែងនេះដែរតែគាត់ណានេះតទៅនឹង overlay ទេអញ្ចឹងអ្នកនេះគួរតែរៀនអាហ្នឹងយល់ពីអាហ្នឹងនៅពេលដែលខ្ញុំនិយាយពី layer ចប់បាននិយាយពីតំបន់ហ្នឹងទាំងអស់តាំងពីកន្លែងនេះទាំងអស់ layer ម៉ាស់ហ្នឹងអញ្ចឹងខ្ញុំអត់តន់បញ្ចូលទេគ្រាន់តែអ្នកយល់ពី tool មួយជួរនេះសិនអូខេចឹងឥឡូវបើយើងជ្រុលជានិយាយពី credit tool អ្នកនរត្រូវតែដឹងអំពី tool មួយទៀតគឺសម្រាប់ចាក់ color ចឹងអ្នកនរចុចលើនឹងមួយមកឬចុចជាប់ឃើញមានពាក្យថា pen នេះបាទខ្ញុំមើលនៅឆ្ងាយពីកុំព្យូទ័រមើលអក្សរចង់ឃើញទេបាទ pen bucket tool ហ្នឹងចឹងសម្រាប់ចាក់ពណ៌បែបវងបែបនេះអ្នកនរឃើញអត់ចាក់ជាដុំអូខេឥឡូវខ្ញុំរកវិធីសាស្ត្រអីមួយឲ្យស្រួលខ្ញុំបង្កើតនេះមួយឥឡូវខ្ញុំ control Z ដើម្បីថយក្រោយវិញណាបាទ control Z សិនអូខេអញ្ចឹងខ្ញុំបង្កើតការ៉េមួយនេះការ៉េបាទរូបការ៉េនេះគេហៅ triangle not triangle គេហៅស្អីគេខ្ញុំភ្លេចបាត់ហើយ rectangle tool បាទអញ្ចឹងខ្ញុំបង្កើតនៅចតុកោណនៅការ៉េមួយចុះនេះបាទហើយខ្ញុំធ្វើការ resize layer វាបាទ resize layer គេហៅមិនមែន resize ទេច្រឡំនិយាយ resize rasterize layer បាទអញ្ចឹងយើងបំលែងវាទៅជា layer ធម្មតាហើយអ្នកនេះត្រូវដឹងថាអាហ្នឹងពណ៌វាសុទ្ធអញ្ចឹងយើងចាក់ពណ៌វាឥឡូវយើងយក tool នេះ tool ពេលមុនដំបូងអ្នកនេះឃើញ gradient tool ត្រូវអញ្ចឹងអ្នកនេះចុចទៅលើកន្លែងហ្នឹងឲ្យជាប់ឬក៏ចុចតែមួយក៏បានចុចតែមួយក៏ចេញដែរអញ្ចឹងចុចមកវាចេញមកកន្លែងនេះគឺ pen bucket tool អញ្ចឹងយើងចុចអា pen bucket tool ហ្នឹងមកអញ្ចឹងអ្នកនេះឆ្លាញ់ពណ៌អីដាក់ពណ៌ហ្នឹងទៅឆ្លាញ់ពណ៌អីដាក់ពណ៌ហ្នឹងឧទាហរណ៍ខ្ញុំឆ្លាញ់ពណ៌បៃតងចុចអូខេមកហើយចាក់ទៅវាគឺវាម៉ៅដាច់ទៅលើពណ៌ហ្នឹងហ្មងចុះឥឡូវឧទាហរណ៍ថាខ្ញុំគូសមានអីគូសវានៅលើហ្នឹងឲ្យវាចេញពណ៌ផ្សេងដើម្បីកាត់ផ្ដាច់ឥឡូវខ្ញុំយកពណ៌ខ្មៅឧទាហរណ៍ណាបាទខ្ញុំយកពណ៌ខ្មៅឲ្យវាដាច់ចែកអញ្ចឹងគឺវាខណ្ឌជា3ផ្នែកបាទអញ្ចឹងឥឡូវទីថាខ្ញុំចង់ចាក់ពណ៌បាទចាក់ពណ៌ខៀវពណ៌ស្វាយអញ្ចឹងទៅ
ចាក់ចូលតំបន់មកគឺវាខ្មៅដាច់មកដុំនឹងហ្មងឥឡូវខ្ញុំចង់បានពណ៌ក្រហមយកក្រហមមកចាក់ឡើងនេះមកចេញក្រហមគឺវាចែកចេញជាផ្នែកចឹងហ្មងឲ្យតែពណ៌ដូចគ្នាវាចាក់ហ្មងរហូតដល់តែពណ៌ផ្សេងខុសពីពណ៌ហ្នឹងអូខេដូចមិញពណ៌បៃតងចឹងនេះពណ៌បៃតងនេះពណ៌ខ្មៅចឹងវាចាក់តែប្រឡោះហ្នឹងពីបៃតងទៅខ្មៅហ្នឹងបាទហើយបើអ្នកចង់កែពណ៌ខ្មៅហ្នឹងទៅជាពណ៌អីទៀតឥឡូវដាក់ពណ៌សវិញចុចពណ៌សមកចាក់ទៅលើពណ៌សអញ្ចឹងនេះគឺជាការចាក់ពណ៌បាទចាក់ពណ៌អញ្ចឹងវាជាការបន្ថែមទេ Credit Tool នៅជាប់ Credit Tool គឺត្រូវតែមាន Pen Bucket Tool ហើយបាទអូខេអញ្ចឹងអាហ្នឹងតាក់ទងទៅនឹង Credit Tool តោះឥឡូវយើងមកបន្តទៅនឹង Tool មួយទៀតបាទ10នាទីជាងហើយគឺ Pen Tool បាទ Pen Tool នេះសំខាន់មែនតើអ្នកនរគ្នាសម្រាប់កាត់ឥឡូវអ្នកឃើញរូបខ្ញុំកាត់មកស្អាតទេអញ្ចឹងគេមាន tool ច្រើនមែនតើសម្រាប់កាត់រូបមនុស្សឲ្យស្អាតតើឥឡូវខ្ញុំធ្វើការលុបអានេះចោលហើយខ្ញុំបិទភ្នែករូបរបស់ខ្ញុំចោលនេះរូបមនុស្សខ្ញុំចោលឥឡូវខ្ញុំទៅទាញរូបមនុស្សរបស់ខ្ញុំមួយចូលអូខេអញ្ចឹងខ្ញុំដើរឯកសាររូបភាពរបស់ខ្ញុំសិនដើម្បីធ្វើការទាញរូប scene original ដឹងមានអត់ទេរូបភាពដាក់កាតជប់អូខេនេះទាញរូបកាតខ្ញុំនេះហ្មងទៅពាក់អាវខ្វាសេតែហ្មងទៅទាញដាក់ចូលអូខេអញ្ចឹងខ្ញុំបរិយាវាតិចមកអូខេបរិយាធំបន្តមកទៀតខ្ញុំចុចយក enter អូខេអញ្ចឹងpen tool គឺជា pen ជា tool មួយសម្រាប់នេះប្រើសម្រាប់គូសបត់បែនលម្អិតជាខ្សែកោងដើម្បីគេคล้ายជាខ្ញុំសេคล้ายជា selection tool ឬក៏ selection បាទអញ្ចឹង pen tool អ្នកនេះមើលខាងឆ្វេងហ្នឹងឃើញនេះ pen tool ហ្នឹងចុចអក្សរ P មកក៏ចេញនេះចុចអក្សរ P មកចូល pen tool ដល់គ្នាបាទហើយវាមាន option ច្រើនមែនតែខ្ញុំចង់បញ្យល់អ្នកនេះតា pen tool ធម្មតាមួយសិនទៅបានហើយអូខេព្រោះវាមានចុចដើម្បីចុច alt ហើយចុចដោះការកាត់កោងអីទៀតចឹងកំដរណាខ្វល់យើងមកដឹងពី pen tool សិនអូខេឥឡូវខ្ញុំ pen tool ហ្នឹងគេប្រើដើម្បីអីឥឡូវថាខ្ញុំចង់កាត់នេះផ្ទៃខាងក្រោយនេះគឺពណ៌ខៀវតែខ្ញុំចង់កាត់រូបមនុស្សរបស់ខ្ញុំនេះចេញពីផ្ទៃខៀវហ្នឹងអញ្ចឹងដើម្បីកាត់បានគឺបងប្អូនខ្លះគាត់ប្រើ pen tool បងប្អូនខ្លះទៀតគេប្រើ auto select នេះគេហៅ tool នេះបាទ object select tool នេះគឺវាកាត់លឿនមែនតើវាដឹងថាយើងចង់កាត់និយាយពីអីអញ្ចឹងណាបាទអូខេច្រឡំរើសហ្នឹងហើយណាអូខេខ្ញុំយក pen tool វិញអក្សរ P អូខេយើងមកតឡើងនេះអញ្ចឹងដើម្បីប្រើប្រាស់ pen tool អ្នកនរគ្នាត្រូវដឹងថាចំណុចចាប់ដើមនឹងចំណុចបញ្ចប់ទៅណាហើយយើងគូសមិនឥឡូវយើងបរិយាដើម្បីបរិយាចុច control R ឲ្យជាប់ move mouse ទៅមុខបាទអញ្ចឹងយើងចុចចំណុចនេះមួយមកបាទបន្តមកទៀតយើងចុចកន្លែងនេះមួយទៀតមកបាទយើងមើលតាមសញ្ញាហើយយើងអាចចុចលើវាជាប់ហើយយើងអាចវិលឡើងលើចុះក្រោមដើម្បីតម្រឹមក៏បានដែរអូខេបើនិយាយពី R វិញយើងចង់ផ្ដាច់វាឡើងណាយើងអាចផ្ដាច់វាឡើងហ្នឹងបានអញ្ចឹងតែខ្ញុំខ្ជិលបន្តតទៅនឹង R ហ្នឹងយើងមកតចេះសិនទៅអញ្ចឹងអ្នកនរគ្នាធ្វើតាមរូបរាងខ្លួនរបស់អ្នកទាំងអស់គ្នាមកហើយមួយទៀតខ្ញុំភ្លេចប្រាប់អ្នកនរគ្នានិយាយថាបើយើងគូសអញ្ចឹងឥឡូវខ្ញុំគូសសិនហើយអ្នកនរគ្នាចង់មូសចេញដៃមិញដើម្បីអង្កលខ្លួនមនុស្សតើយើងអាចធ្វើមិនអ្នកខ្លះគាត់ចេញ error បាទគាត់ចេញ error មូសអត់កាត់អញ្ចឹងអ្នកនរគ្នាមានជឿច្រើនណាបើសិនជាមូសដៃអត់ចេញដៃអញ្ចឹងទេអ្នកនរគ្នានេះប្រើកន្លែង tool នេះដើម្បីអង្កលមកឆ្វេងមកស្ដាំឡើងលើចុះក្រោមទៅប៉ុន្តែចំពោះខ្ញុំប្រើដៃនេះដោយអ្នកនេះចុច space ឲ្យជាប់ហើយចាំចុចចាប់ទាញហ្មងទៅកុំព្យូទ័រខ្លះគឺវា error ចាប់ទាញអត់បានទេអញ្ចឹងយើងធ្វើការប្រើ pen tool ដើម្បីកាត់បាទអូខេឥឡូវខ្ញុំធ្វើការគូសតាមកែនខ្លួនខ្ញុំជា sample ទេអ្នកនរអត់សូវស្អាតទេបាទហើយចាំខ្ញុំតេស្តមួយទៀតគឺការប្រើមិញ object មិញអ្នកខ្លះគេប្រើ object ចាប់ទាញមិញអូខេឥឡូវខ្ញុំគូសចឹងមកខ្ញុំចង់បញ្យល់ទៀតឡើងចំណុចកោងអ្នកនរអញ្ចឹងdiaថាឡើងនេះវារៀងកោងអញ្ចឹងខ្ញុំចុចត្រង់ចំណុចដែលវាកោងនឹងមួយមកហើយខ្ញុំទាញចុចឲ្យជាប់កុំប្រឡែងម៉ៅទាញទៅទៀតរហូតចំណុចទៅមុខទៀតនេះបញ្ឆិតចឹងមកបន្តមកនេះយើងបន្តទៀតមកចង់នៅកន្លែងនេះកោងឡើងលើយើងកោងចេះមកចង់ឲ្យវាមកចេះអ្នកនរចុចលើនេះឲ្យជាប់មកឲ្យកោងតិចមកហើយអ្នកនរអាចតេស្តសាកល្បងបានរៀនចុចតិចទៅហើយពេលខុសម្ដងពីរដងទៅដឹងហើយថាអូកន្លែងហ្នឹងវាអញ្ចឹងទាញអញ្ចឹងអីចឹងណាបាទអូខេឥឡូវខ្ញុំទាញឲ្យហើយសិនអូខេឥឡូវខ្ញុំទាញហើយអញ្ចឹងអ្នកនរមានចាប់អារម្មណ៍អត់គឺខ្ញុំចាប់ដើមពីចំណុចស្មាខ្ញុំខាងឆ្វេងទៅស្មាខ្ញុំខាងស្ដាំអញ្ចឹងយើងត្រូវទាញទៅមកឲ្យជុំអញ្ចឹងខ្ញុំពាត់ជុំវិញខ្លួនខ្ញុំពាត់ជុំវិញខ្លួនខ្ញុំចេះអូខេហើយខ្ញុំម៉ៅស្ដាំនៅក្នុងប្រឡោះដែលខ្ញុំចង់បានហ្នឹងម៉ៅស្ដាំយកពាក្យថា make selection តមកទៀតវាលោតចេញមកចេះអញ្ចឹងអ្នកនរចុចអូខេមកវាខ្លាយទៅជា select tool អញ្ចឹងហើយអញ្ចឹងអ្នកនរអាចធ្វើការប្រើ move ម៉ៅនេះដើម្បីធ្វើការទាញមនុស្សយើងចេញក៏បានអ្នកនរអាចចុច control
J បាទចុច control អក្សរ J នៅលើក្តារចុចទៅគឺរូបដែលនេះលោតចេញឥឡូវម្ដងទៀត control Z អញ្ចឹងអ្នកនេះមើលត្រង់កន្លែងម៉ៅខ្ញុំពេលដល់នេះចុច control J គឺវាទាញរូបដែលនៅក្នុង selection ហ្នឹងចេញទៅផ្ដាច់ចេញហ្មងឥឡូវខ្ញុំចុច control J ឃើញអញ្ចឹងខ្ញុំបិទម៉ៅនេះមកគឺឃើញខ្លួនខ្ញុំបែបនេះហើយអូខេអញ្ចឹងនេះគឺជាការប្រើ selection tool pen tool ដើម្បីធ្វើការ select រូបរាងអញ្ចឹងទៅអូខេឥឡូវខ្ញុំចង់តេស្តជាប់លុបបាទជាប់លុបការពីវីដេអូភាគមុនណាបាទខ្ញុំយកអានេះថយតិចមកឲ្យទូចតិចអូខេយ៉ាច្រឡំសាយធំតិចអូខេយើងអាចធ្វើការលុបជំរាបចេះនេះជា sample ទេអ្នកនរគ្នាបាទអូខេអញ្ចឹងនេះគឺការប្រើ pen tool ចឹង pen tool ហ្នឹងទួនាទីវាសម្រាប់កាត់អីមួយទៀតថាខ្ញុំមានរូបក្អមរូបអីខ្ញុំចង់កាត់ក្អមកាត់រូបអី object អីគឺគេប្រើ pen tool ហ្នឹងអ្នកអាចដាក់ម៉ៅពីលើចឹងមកបាទវានឹងប្រាប់យើងថាគូសហ្នឹងឲ្យចេញស្អីគេចឹងឲ្យចេញជាខ្សែកោងបាទហើយយើងគូសជុំវិញមកបង្កើតចេញជារូបរាងអីមួយយើងអាចបិទយើងអាចគូសវាធ្វើជារូបព្រៃភ្នំអីបានបងប្អូននេះ Adobe Illustrator AI ហ្នឹងណាគឺអ្នកនរប្រើហ្នឹងច្រើនណា tool ហ្នឹងសម្រាប់គូសវាគូសអីហ្នឹងអូខេអញ្ចឹងតួនាទីហ្នឹងអញ្ចឹងឥឡូវខ្ញុំបន្ថយមួយទៀតនេះបើសិនជាអ្នកនរខ្ជិលកាត់ដូចខ្ញុំមិញគឺគេប្រើ tool មួយទៀតគេហៅ object នេះobject selection tool នេះតែសូមបញ្ជាក់Adobe Photoshop ជំនាន់ក្រោយអាចនឹងមានជំនាន់មុនប្រហែលជាអត់មានទេអញ្ចឹងនេះគ្រាន់ខ្ញុំគូសអញ្ចឹងមកគេដឹងថាខ្ញុំចង់បានអីបាត់ខ្ញុំចង់បានមនុស្សអញ្ចឹងយើងមានន័យទៅជាក្បាលមុខយើងអាចធ្វើការកាត់វាមកនេះប្រើមូសម៉ៅនេះមូស tool មកចុចអក្សរ V លើដាក់ចុចមកចាប់ទាញមកឡើងស្អាតកាត់ស្អាតចែកជាងប្រើ pen tool ទៀតហើយអញ្ចឹងនេះគឺជំនាន់ update ថ្មីគឺគេដឹងថាយើងចង់បានចំណុចណាអញ្ចឹងទៅអូខេអញ្ចឹងអា tool នេះវាជា tool បន្តបន្សំទេវាតកតទៅនឹងអានេះដែរវាស្តៀងគ្នាដែរនិយាយពីអាប្រសពប្រជុំអីដូចគ្នាយកអត់ខុសគ្នាយកហ្នឹងគឺនេះឯងបាទអញ្ចឹងអានេះចាំយើងបន្តបន្សំនិយាយពេលក្រោយអញ្ចឹង tool របស់ខ្ញុំនិងបញ្យលអ្នកនរគ្នាមានតែប៉ុណ្្នឹងទេតកតទៅនឹង credit tool ហើយនិង pen tool អញ្ចឹងបើសិនជាមានចម្ងល់ទេអាច comment នៅខាងក្រោមហើយបើចង់តាមដានវីដេអូក្រោយៗទៀតអាចធ្វើការចុច subscribe ក៏ដូចជា like វីដេអូនេះដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើតទៀតអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូភាគក្រោយទៀតដែលយើងនឹងនិយាយតកតទៅនឹង tool tab tool ឬក៏គេហៅថាសេអសហ្នឹងតកតទៅនឹង part select tool ជាដើមអូខេសូមអញ្ចឹងជួបគ្នាវីដេអូក្រោយ